មជ្ឈមណ្ឌលជាតិផ្ដល់ឈាមនិងវីតាល់មីជាតិបានសហការរៀបចំយុទ្ធនាការបរិច្ចាគឈាមក្នុងទិវានៃក្តីស្រឡាញ់អន្តរជាតិ14កុម្ភៈក្រោមប្រធានបទផ្ដល់ឈាមផ្ដល់ក្តីស្រឡាញ់ ទី3 ក្រុមហ៊ុន One More Group Vital និងមជ្ឈមណ្ឌលជាតិផ្ដល់ឈាមបានសហការរៀបចំយុទ្ធនាការផ្ដល់ឈាមនៅក្នុងទិវានៃក្តីស្រឡាញ់14កុម្ភៈក្រោមប្រធានបទផ្ដល់ឈាមផ្ដល់ក្តីស្រឡាញ់ពិធីនេះបានធ្វើឡើងនៅមជ្ឈមណ្ឌលជាតិផ្ដល់ឈាមក្នុងរាជធានីភ្នំពេញក្រោមវត្តមានលោកវិជ្ជបណ្ឌិតសុកពូប្រធានមជ្ឈមណ្ឌលជាតិផ្ដល់ឈាមនិងលោកជំទាវជឹងសុគន្ធជាវីនាយិកាប្រតិបត្តិក្រុមហ៊ុន One More Group Vital វេទិកាដៃគូសារព័ត៌មានសិស្សានុសិស្ស សកម្មភាពខាងលើនេះរៀបចំឡើងនៅក្នុងគោលបំណងដើម្បីជួបជុំអ្នកស្ម័គ្រចិត្តពីគ្រប់ទិសទីនិងគ្រប់ស្រទាប់វណ្ណៈរួមគ្នាផ្ដល់អំណោយឈាមដោយផ្សារភ្ជាប់អត្ថន័យនៃការចែករំលែកសេចក្តីស្រឡាញ់និងអំពើល្អជូនចំពោះខ្លួនឯងនិងមនុស្សជុំវិញខ្លួនតាមរយៈការបរិច្ចាគឈាមដោយស្ម័គ្រចិត្តដែលចេញពីបេះដូងពោរពេញដោយមនោសញ្ចេតនានិងសាមគ្គីភាព នាងខ្ញុំពិតជាមានកិត្តិយសនិងសេចក្តីសោមនស្សរីករាយក្រៃលែងដែលបានចូលរួមជាមួយលោកលោកស្រីភ្ញៀវកិត្តិយសនិងប្អូនប្អូននិស្សិតក្នុងយុទ្ធនាការបរិច្ចាគឈាមទិវាក្តីស្រឡាញ់ផ្ដល់ឈាមផ្ដល់ក្តីស្រឡាញ់ លោកជំទាវជឹងសុគន្ធជាវីនាយិកាប្រតិបត្តិក្រុមហ៊ុន One More Group Vital បានចាត់ទុកព្រឹត្តិការណ៍នេះគឺជាការផ្ដល់ឱកាសឲ្យសប្បុរសជនអ្នកស្ម័គ្រចិត្តបរិច្ចាគឈាមទៅកាន់មនុស្សជាទីស្រឡាញ់និងមនុស្សជុំវិញខ្លួនព្រោះថាក្តីស្រឡាញ់អាចផ្ដល់ជូនតាមរយៈសកម្មភាពផ្សេងៗហើយការផ្ដល់ឈាមដោយស្ម័គ្រចិត្តគឺជាក្តីស្រឡាញ់មួយរបស់សប្បុរសជនផងដែរពលគឺការលះបង់មួយផុសចេញពីក្រអៅបេះដូងនិងរាងកាយខណៈបច្ចុប្បន្នឈាមពុំអាចផលិតដោយរោងចក្របាននៅឡើយនោះទេ បើតាមប្រសាសន៍លោកជំទាវជឿងសុគន្ធជាវីដំណក់ឈាមតែមួយប្លោកចំណុះ330មីលីលីត្ររបស់យើងថ្ងៃនេះអាចក្លាយជាដំណក់ជីវិតសម្រាប់មនុស្សដែលកំពុងរងគ្រោះឬសម្រាប់ត្រៀមជួយសង្គ្រោះនាពេលអនាគតក្នុងន័យនេះលោកជំទាវសូមថ្លែងអំណរគុណទៅដល់រាជរដ្ឋាភិបាល និងក្រសួងសុខាភិបាលដែលបានយកចិត្តទុកដាក់និងផ្ដល់ការអនុញ្ញាតដល់វិស័យឯកជនចូលរួមចំណែកនៅក្នុងកិច្ចការសុខុមាលភាពរបស់ប្រជាជននិងចូលរួមលើកកម្ពស់វិស័យសុខាភិបាលជាពិសេសមជ្ឈមណ្ឌលជាផ្ដល់ជាផ្ទាល់តែម្ដងដែលតែងតែផ្ដល់ដល់ការអនុញ្ញាតឲ្យវីតាល់ចូលរួមសហការរៀបចំយុទ្ធនាការផ្ដល់ឈាមអស់រយៈពេល15ឆ្នាំកន្លងមកនេះនៅក្នុងន័យនេះវីតាល់បដិញ្ញានឹងបន្តចូលរួមឧបត្ថម្ភគាំទ្រដល់សកម្មភាពការងាររបស់មជ្ឈមណ្ឌលជាផ្ដល់ឈាមនិងដំណើរការប្រមូលឈាមរួមទាំងយុទ្ធនាការនៃការចូលប្រមូលផ្ដល់អំណោយឈាមដែលឈានទៅដល់ការពង្រីកវិសាលភាពប្រមូលឈាមបន្ថែមនៅតាមបណ្ដាខេត្តនានាផងដែរ ផ្ដល់ឈាមផ្ដល់ក្តីស្រឡាញ់គឺជាប្រធានបទដ៏មានអត្ថន័យសម្រាប់យើងទាំងអស់គ្នានិងមានគោលបំណងសំខាន់ពីរគឺ1បង្កលក្ខណៈឲ្យយុវជនយុវនារីប្រជាជនទូទៅចែករំលែកក្តីស្រឡាញ់របស់គាត់ដោយចូលរួមជាមួយនឹងការបរិច្ចាគឈាមជួយជួនជនរងជួយដល់ជនរងគ្រោះដែលត្រូវការឈាម ចំណែកលោកវិជ្ជបណ្ឌិតសុកពូប្រធានមជ្ឈមណ្ឌលជាផ្ដល់ឈាមបានមានប្រសាសន៍ផងដែរថានេះគឺជាឆ្នាំទី10ដែលយុទ្ធនាការផ្ដល់ឈាមផ្ដល់ក្តីស្រឡាញ់បានផ្ដួចផ្ដើមឡើងដោយមានការចូលរួមពីដៃគូសហការពីវិស័យឯកជនតួយ៉ាងការចូលរួមចំណែកយ៉ាងសំខាន់ពីវីតាល់មីជាតិនៃក្រុមហ៊ុន One More Group Vital ដែលមានជាហោហែកន្លងមកបើតាមលោកវិជ្ជបណ្ឌិតសុកពូយុទ្ធនាការបរិច្ចាគឈាមក្នុងទិវាក្តីស្រឡាញ់ថ្ងៃនេះជាវេទិកាដ៏មានសារៈសំខាន់នៅក្នុងការចូលរួមចំណែកបំផុសគំនិត និងគៀងគរសាធារណជនមកផ្ដល់ការស្រឡាញ់តាមរយៈសកម្មភាពផ្ដល់ឈាមដោយស្ម័គ្រចិត្តជួយដល់ជនរងគ្រោះដែលមានតម្រូវការឈាមជាប្រចាំនោះសូមជម្រាបថាតម្រូវការឈាមប្រចាំថ្ងៃជាមធ្យម350ប្លោកនៅក្នុងរាជធានីភ្នំពេញខណៈតម្រូវការនៅទូទាំងប្រទេសមានប្រមាណជិត212,428ប្លោកហើយមជ្ឈមណ្ឌលជាផ្ដល់ឈាមតែម្នាក់ឯងបានគ្របដណ្ដប់ជាង75%នៃការផ្គត់ផ្គង់ឈាមនៅទូទាំងប្រទេស។